្មីគេខ្មៅព្រិចបាត់ហើយព្រិចបាត់ហើយខ្ញុំធ្វើបាត់ហើយចាំមើលតែខានជួបយូរយ៉ាងឯងយល់តែមិនទៅទៅទីជាងរំមកពីខាងទឹកដីកស្វាយមកនេះមករៀបក្បឿងធ្វើតំណThank you.
ពីណាបងពីអត់ទៅទៅដល់ព្រឹកខ្លាយការពីបានពេលថ្ងៃថ្មីចេញទៅហើយអត់អត់ទេ